បើចំពោះខ្ញុំជាគេហៅទស្សនៈនៃអ្នកអភិវឌ្ឍន៍មកបើនិយាយពីរវាងបាល់ទាត់បរោះនិងបាល់ទាត់នារីបើក្នុងការធ្វើបាល់ទាត់នារីនៅស្រុកខ្មែររៀបចំឲ្យបានត្រឹមត្រូវអាចនឹងបានផលលឿនជាងបាល់ទាត់បរោះភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាអេលីកនារីឬចិត្តថាឬថាចិត្តត្រឡប់មកវិញចិត្តតែយកគម្រោងបើมันមានអីពយាអីផ្សេងៗទេអាចនៅក្នុងចុងខែ8ឬក៏ដើមខែ8ហ្នឹងបាទបាទហើយលើដំណឹងមកថាលីកនារីយើងរដូវកាលថ្មីហ្នឹងអនុញ្ញាតឲ្យមានបរទេសទៀតមានកីឡាការនេះបរទេសបាទបាទយើងចង់ឲ្យបានការប្រកួតប្រជែងឬក៏ឲ្យគេឃើញពីច្រើនធម្មតាមានកីឡាករអូម៉ានថាយើងមានកីឡាករពីបរទេសមកពីឡាវពីរនាក់យ៉ាងហោចក៏មាន fan live គាត់តាមដែរបាទអូខេគាត់ថាមកពីខាងណាពីរនាក់ក៏មានអញ្ចឹងចំណុចអស់ហ្នឹងគឺគេហៅដូចនេះទេប៉ុន្តែអ្វីដែលយើងចង់បានពីលីកហ្នឹងគឺចង់បានឲ្យកីឡាករនារីយើងមានឱកាសបានលេងដើម្បីជាពិសេសយើងត្រូវរៀបចំក្រុមជម្រើសជាតិយើងដើម្បីលេងពានរង្វាន់ AFF នៅចុងឆ្នាំនេះដែរអញ្ចឹងវាសំខាន់ហើយឆ្នាំនេះប្រហែលជាអាចយើងមានដល់ទៅ10ក្រុមហើយលេងរយៈពេលវែងបាទអញ្ចឹងគាត់ណែស្ដាប់ធូរធូរទៅបាទមានអារម្មណ៍ថារំពឹងទុកមួយថានឹងកាន់តែល្អមើលជាងរដូវកាលកន្លងកន្លងទៅទៀតបាទគុណភាពក្រុមបាល់ទាត់នារីនឹងកាន់តែប្រសើរឡើងហើយជាពិសេសមានកីឡាករនីបរទេសនៅក្នុងក្រុមបើចំពោះខ្ញុំជាគេហៅទស្សនៈនៃអ្នកអភិវឌ្ឍន៍មកបើនិយាយពីរវាងបាល់ទាត់បរោះនិងបាល់ទាត់នារីបើក្នុងការធ្វើបាល់ទាត់នារីនៅស្រុកខ្មែររៀបចំឲ្យបានត្រឹមត្រូវអាចនឹងបានផលលឿនជាងបាល់ទាត់បរោះបាទឧទាហរណ៍ដូចជាភូមិដែរគេធ្វើបាល់ទាត់នារីគេបាទគេធ្វើលីកនារីយូរហើយភូមិបាទអញ្ចឹងអត់ដែលរៀបចំត្រឹមត្រូវមានយុវជនមានអីហើយកីឡាករនេះខ្ញុំឃើញថាសក្តានុពលគេហៅបោះកីឡាករគេហៅ potential ណាសក្តានុពលរបស់កីឡាករយើងថា talent របស់យើងមានប៉ុន្តែគាត់អត់មានកន្លែងលេងអត់មាន pathway ហើយអត់មានការជ្រុំជ្រែងច្រើនការផ្ដល់ឱកាសក្នុងថានេះគឺ limit មែនតើកម្រិតមែនតើបញ្ហាគេបញ្ហារឿងឥឡូវនេះអាចកាត់បន្ថយនេះ culture ណាបាទនៃអីផ្សេងៗអត់ឥឡូវគឺសឹងតែស្មើគ្នាឯងគាត់អាចលេងបាល់បានហើយខ្ញុំឃើញកន្លែងគ្រប់កន្លែងក្មេងៗតោះតារាងជួលទឹកអីក៏គាត់មានលេងបានដែរបាទហើយស្រីស្រីក៏គាត់លេងរបស់គាត់ខ្ញុំឃើញការលេងបើសិនជាយើងធ្វើត្រឹមត្រូវខ្ញុំថាបាល់ទាត់នារីគឺអាចដើរលឿនអាចនឹងបានផលមុនបាល់ទាត់ប្រុសផងបាទបាទដោយជប៉ុនប្រទេសមហាអំណាចសេដ្ឋកិច្ចមួយដែរបាទខ្លាំងខាងបាល់ទាត់ដែរលីកក៏ខ្លាំងបាទលើកពានអាស៊ីជាមួយជាតិក៏ខ្លាំងតែក្រុមជាមួយជាតិបរោះរបស់គាត់មិនទាន់ធ្វើភ្ជុះភ្លៀងអីនៅ World Cup នៅលើឆាកពិភពលោកបានទេបរោះតែជាមួយជាតិនារីវិញលើកពាន World Cup ពាន World Cup ហើយ2011ដូចចិនអីនេះអូយើងថាអន់អន់តែបាល់ទាត់នារីចិនផ្ដាច់ប្រើ World Cup អីដែរណាបាទអញ្ចឹងដូចលោកវិបានលើកឡើងការអភិវឌ្ឍបាល់ទាត់នារីដើរឆាប់ដល់គូដៅជាងបាល់ទាត់បរោះទីមួយម្យ៉ាងទីមួយបាល់ទាត់បរោះគេធ្វើច្រើនណាបាទគេធ្វើច្រើនហើយកម្រិតប្រកួតប្រជែងហ្នឹងគឺមាននៅមានកម្រិតខុសគ្នាច្រើនដែរតែនារីលក្ខណៈធម្មជាតិរបស់នារីមិនសូវខុសគ្នាច្រើនហ្មងទេបាទអញ្ចឹងសំបីតែក្រុមអុយ15នារីយើងកាលពីប្រហែលឆ្នាំមុនលោកគ្រូមានសំអឿនប្រហាត់នោះធ្លាប់ឡើងដល់ពាក់កណ្ដាលដៃព្រាត់បាទយើងមើលលទ្ធផល SEA Games បាទ SEA Games យើងរំពឹងធ្វើការមួយក្រុមប្រុស10ឆ្នាំមុនបាទប៉ុន្តែយើងអត់ជោគជ័យបាទនារីតែមួយឆ្នាំចុងក្រោយទេទៅប្រមូលផ្ដុំនៅឡាវអូនៅចិនហ្នឹងហើយ
ហើយគឺមកវិញយើងឃើញបានលទ្ធផលយ៉ាងហោចណាស់បានតែកដាប់ដៃប្រវត្តិបាទ4ក្រុមអាហ្នឹងគឺជាឯកតកម្មដែលយើងដំបូងព្រោះយើងចង់ឲ្យចូលដល់4ក្រុមយើងក្រោយហ្នឹងតែយើងចូលអត់បានហើយយើងត្រៀមតាំងពី2013និយាយទៅយើងធ្វើអាសាលាបន្តិចលៀនសាលាតម្រង់ទិសសាលាបានតាត់ជាតិហ្នឹងគឺដើម្បីស៊ីហ្គេមហ្នឹងឯងបាទកីឡាករឆ្នាំតាំងពីឆ្នាំ2013តែចុងក្រោយយើងអត់ជោគជ័យទេយើងឃើញហើយគឺយើងអត់ជោគជ័យទេលទ្ធផលបើតាមលទ្ធផលនេះគឺយើងឃើញថាស្អីស្អីគឺជោគជ័យជាងអញ្ចឹងឥឡូវនេះបើយើងអាចគេបើមានលីកជាប់លាប់យើងអាចមានពានរង្វាន់យុវជនស្អីស្អីទៀតផាយជាយើងនឹងឃើញការប្រែប្រួលកម្រិតបាល់ទាត់នារីរបស់យើងបាទប៉ុន្តែការលើកឡើងទីនេះក៏មិនមែនជាការដាក់សម្ពាធទៅដល់ក្លឹបថាអូត្រូវតែធ្វើត្រូវតែចាយច្រើនឬនារីអីទៀតទេពីព្រោះម្យ៉ាងយើងយល់អំពីការលំបាករបស់ក្លឹបធម្មតាសំបីតែការដំណើរការក្រុមបរោះនេះក៏ពិបាកផងក្លឹបមួយមួយបាទពាក់ព័ន្ធទៅនឹងចំណូលពាក់ព័ន្ធទៅនឹងចំណាយបាទចំនួនទស្សនិកជនក៏ដូចជាបរិមាណថវិកាដែលគាត់ទទួលបានពីក្រុមហ៊ុនឧបត្ថម្ភបាទនៅមានកម្រិតហើយតោះមកបាល់ទាត់នារីទៀតមិនទាន់សូវផុលផុសមានអ្នកមើលច្រើនដោយបាល់ទាត់បរោះបាទ sponsor ក៏ខ្សត់អញ្ចឹងពួកគាត់ក៏ពិបាកលើការដំណើរការក្រុមបរោះមួយហើយបន្ថែមក្រុមបាល់ទាត់នារីគាត់មានប្រាក់ខែមានអីចឹងដែរប៉ុន្តែគាត់ថាមិនទាន់ដល់កម្រិតបរោះទេបាទដូច្នេះវាជាបញ្ហាប្រឈមបាទជាឧបសគ្គប៉ុន្តែក្លឹបនីមួយៗក៏កំពុងព្យាយាមដែរខ្លះណៃដែរបាទហើយមែនទែនទៅមិនមែនតែនៅកម្ពុជាយើងទេសូម្បីតែនៅអឺរ៉ុបបាទសូម្បីតែនៅព្រីមលីកអង់គ្លេសក៏ដោយបាទល្បីល្បាញណាស់ព្រីមលីកអង់គ្លេសតែល្បីខាងបាល់ទាត់បរោះទេខាងបាល់ទាត់នារីក៏មានបញ្ហាខ្លះខ្លះដែរក្លឹបខ្លះគាត់ល្បីតែល្បីដល់ក្រុមបរោះទេអត់មានក្រុមនារីក្លឹបខ្លះទើបតែបង្កើតក្រុមនារីបានប្រហែលឆ្នាំដើម្បីចូលលេងលីកនារីអង់គ្លេសអីចឹងទៅបាទហើយនៅក្នុងប្រទេសមួយចំនួនដូចវែលដូចអីនេះមានបដកម្មទៀមទាឲ្យថាលើកកម្ពស់បាល់ទាត់នារីនឹងឲ្យស្មើបរោះប្រាក់ខែឲ្យផាក់ផែលគ្នាឲ្យអីអញ្ចឹងចង់ឲ្យថាវាមានបញ្ហាច្រើនបាទប៉ុន្តែនៅកម្ពុជាយើងក៏បងណែព្យាយាមហើយបាទភាគីពាក់ព័ន្ធទាំងអស់ទាំងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាទាំងបណ្ដាក្លឹបនានាព្យាយាមតាមលទ្ធភាពដើម្បីពូតដៃគ្នានៅក្នុងការអភិវឌ្ឍបាល់ទាត់នារីហើយនៅក្នុងនោះដែរអ្នកស្រីពុទ្ធីតាគាត់ជាសមាជិកគណៈកម្មការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាគាត់ខ្នះខ្នែងខាងបាល់ទាត់នារីនេះបាទខាងបាល់ទាត់នារីគាត់យកចិត្តទុកដាក់ច្រើនហើយពេលដែលក្រុមនារីរបស់យើងមានបេសកកម្មចេញទៅក្រៅប្រទេសទៅអីហ្នឹងគឺទៅហើយបាទគាត់ទៅបីលវលការងារមុខរបររស់ជីវជីវកម្មគាត់យ៉ាងណាក៏ដោយឆ្លៀតពេលវេលាទៅបាទអញ្ចឹងសង្គមថាអ្នកគ្រប់គ្រងនិងផ្ដល់ការចាប់អារម្មណ៍និងគ្រប់គ្រងដល់បាល់ទាត់នារីឲ្យបានប្រសើរឡើងដែរបាទកាលណាយើងចូលមើលច្រើនទាំងទៅមើលផ្ទាល់ទាំងមើលតាម live អីបាទ sponsor គេអាចថាទុនចិត្តក្នុងការជួយឧបត្ថម្ភទៅមើលគាត់ទៅគេ sponsor មកផ្នែកទៅលើតែបាល់ទាត់នារីសុទ្ធតែមិនផ្ដោតអូខេនឹងផ្ដោតតែលើបាល់ទាត់នារីហើយអញ្ចឹងធម្មតាមាន sponsor គាត់លើក្លឹបអាចវឹកហាត់បានជាមួយគ្រូត្រឹមត្រូវអញ្ចឹងយើងឃើញហើយគុណភាពហ្នឹងនឹងប្រសើរហើយយើងពេលដែលចំណាយទូចមួយដែលយើងជួយហ្នឹងគ្រាន់តែទៅមើលបាល់ហ្នឹងយើងនឹងអាចប្រែប្រួលវាសនារបស់មើលជាតិបាល់ទាត់នារីយើងភេសជ្ជៈកីឡា V Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាAM Sport ដើម្បីកីឡា